សូមជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ឆានែលYouTube អេមែធីធីនៅពេលនេះសូមជូនបច្ចុប្បន្នភាពតទៅទៅនឹងជំងឺកូវីដ19យោងទៅតាមផេកផ្លូវការរបស់ក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាថ្ងៃទី23ខែធ្នូឆ្នាំ2020មិនមានករណីវិជ្ជមានវីរុសកូវីដ19ថ្មីនិងមានអ្នកជាសះស្បើយចំនួនម្នាក់ ក្រសួងសុខាភិបាលសូមជម្រាបជូនដល់សាធារណជនទាំងអស់ឲ្យបានជ្រាបអំពីស្ថានភាពជំងឺកូវីដ19នៅកម្ពុជាដែលមានដូចខាងក្រោមទី1អ្នកមានវីរុសកូវីដ19សរុបទាំងអស់362នាក់ក្នុងនោះស្ត្រី88នាក់បុរស២៧6នាក់ពីរអ្នកព្យាបាលឲ្យជាសះស្បើយមានចំនួន357នាក់ស្ត្រី88នាក់បុរស272នាក់ 3អ្នកកំពុងសម្រាប់ព្យាបាលមានសរុបចំនួន8អ្នកស្ត្រី4អ្នកនិងបុរស4អ្នកចំពោះករណីជាសះស្បើយគឺមានចំនួនម្នាក់ចានៅក្នុងថ្ងៃនេះគឺជាអ្នកដែលពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍23វិច្ឆិកាគឺស្ត្រីជនជាតិខ្មែរអាយុ46ឆ្នាំមានអាស័យឋានស្នាក់នៅសង្កាត់នីរោធខណ្ឌច្បារអំពើរាជធានីភ្នំពេញជាម្ដាយមីងរបស់បុរសអាយុ36ឆ្នាំដែលបានជាសះស្បើយកាលពីថ្ងៃទី15ខែធ្នូឆ្នាំ2020 ស្ត្រីខាងលើនេះត្រូវបានព្យាបាលជាសះស្បើយដោយទទួលបានលទ្ធផលតេស្តអវិជ្ជមានវីរុសកូវីដ-19ចំនួន2លើកនិងត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតរាជធានីភ្នំពេញ ខមិនមានករណីវិជ្ជមានវីរុសកូវីដ-19ថ្មីនោះទេនៅថ្ងៃទី25 ខែធ្នូឆ្នាំ 2020 ក៏លទ្ធផលធ្វើតេស្តអ្នកប៉ះពាល់ក្នុងព្រឹត្តិការណ៍សហគមន៍ 28 វិច្ឆិកានៅថ្ងៃ 25 ខែធ្នូ ឆ្នាំ 2020 វិទ្យាស្ថាន Pasteur កម្ពុជាបានធ្វើវិភាគវត្ថុសំណាកដែលទទួលបានចំនួន 23 សំណាកគឺមានលទ្ធផលអវិជ្ជមានវីរុស COVID-19 ទាំងអស់ សរុបអ្នកមានជំងឺ COVID-19 ដែលបានរកឃើញពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍ 28 វិច្ឆិកាគិតចាប់ពីថ្ងៃទី 28 វិច្ឆិកាដល់ថ្ងៃទី 25 ខែធ្នូឆ្នាំ 2020 មានចំនួន 41 នាក់ស្ត្រី 19 នាក់និងបុរស 22 នាក់ដែលនៅក្នុងចំនួននេះអ្នកជាសះស្បើយសរុប 37 នាក់ស្ត្រី 18 នាក់និងបុរស 19 នាក់ ចាសចា៎នេះគឺជាដំណឹងល្អបន្តទៀតហើយដែលកម្ពុជាយើងគឺមិនមានករណីវិជ្ជមានវីរុស COVID-19 ថ្មីនោះទេទាំងអ្នកពាក់ព័ន្ធទៅនឹងសហគមន៍28វិជ្ជការក៏ដូចជាអ្នកដែលចាធ្វើដំណើរចូលមកកម្ពុជានិងអ្នកដែលឆ្លងបន្តនៅក្នុងប្រទេសនេះគឺគ្មានចាហើយអ្វីដែលជាដំណឹងល្អមួយទៀតគឺមានអ្នកជាសះស្បើយបន្ថែមថ្មីម្នាក់ទៀតហើយ ចាសអញ្ចឹងបន្ទាប់បីជាយ៉ាងណាក៏ដោយក៏សូមឲ្យបងប្អូននៅតែរក្សាគម្លាតអនាម័យឲ្យបានញឹកញាប់និងជាប្រចាំដើម្បីរួមគ្នាទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 ថ្មីចាសអញ្ចឹងនៅក្នុងពេលនេះផងដែរនេះខ្ញុំសូមអរគុណសូមជម្រាបលា